បណ្ដាញទំនាក់ទំនងសង្គម Facebook ទាំងអស់ជាទីគោរពអេងឯនេះកាត់សក់កាត់សក់ហើយដូចក្មេងហ៎ថ្ងៃនេះលើកយករឿងកោបាល់យកមកនិយាយបន្តទៀតព្រោះមានអ្នកចង់ដឹងអ្នកចង់ឮហើយក៏មានអ្នកខ្លះមិនតន់ជឿថាចាប់មនុស្សបានទេទៀតណាវាអញ្ចេះទៅទៀតណាចាប់បញ្ជូននៅតុលាការហើយហ្នឹងណាបាទនៅយប់នេះខ្ញុំជូនដំណឹងមួយពាក់ព័ន្ធទៅនឹងមន្ត្រីនគរបាលនៅបច្ចេកទេសវិទ្យាសាស្ត្រឈ្មោះអដែងសុនពិសាលដែលជាមុខសញ្ញាប្រព្រឹត្តអំពើអាក្រក់នៅក្នុងសង្គមគ្រងស្បែកសន្តយកស្បែកបលិសណាឯកសន្តានបលិសយកតួនាទីភារកិច្ចទៅប្រើទៅក្នុងខុសប្រើខុសទិសដៅបាទមិនយកទៅបំរើប្រជាជនការពារប្រជាជនទៅជាទាត់ធាក់ប្រជាជនទៅវិញណានេះមន្ត្រីពីលបាទកាត់ចែងពីឪពុកម្ដាយអប់រំមិនបានល្អឲ្យកូនខ្លាយទៅជាមនុស្សពីលឥឡូវបើពីលប៉ះទៅក្នុងក្រុមគ្រួសារឯងយកអីទេប៉ះពីលដល់ខូចទៅដល់ស្ថាប័នគេឈ្មោះរបស់កងកម្លាំងនគរបាលជាតិទៅទៀតឥឡូវនេះគឺចៅក្រមតបឈុនហេងបានចេញដីកាឃុំខ្លួនប៉ូលីសពីលសុនពិសាលហើយហើយនៅសល់ប៉ពួកមួយចំនួនទៀតគឺថានាយកដ្ឋាននគរបាលព្រំតនក្រសួងមហាផ្ទៃកំពុងបន្តស្រាវជ្រាវតាមចាប់យកមកផ្ដន់ទាទោសតាមច្បាប់ទាំងអស់គ្នាមិនឲ្យរួចខ្លួនទេមិនឲ្យរួចខ្លួនទេអញ្ចឹងករណីនេះគឺយើងតាមដានដើម្បីថាតើគេអាចរត់ការរួចទេហើយអាងឪនឹងចេញមុខជួយបានទេឪនឹងទប់សាក់ខ្លួនឯងទប់តួនាទីទប់ភារកិច្ចខ្លួនឯងឲ្យតែជាប់ទៅធ្វើឲ្យតែធំត្រូវទៅបានហើយបើឪពុកធម្មតាឪពុកណាក៏ស្រឡាញ់កូនដែរតែដោយសារស្រឡាញ់ជ្រុលពេកហ្នឹងតែធ្វើឲ្យកូនផ្លាស់ទៅជន់ពីលហើយអ្វីដែលខ្ញុំមានចំណាប់អារម្មណ៍ចង់លើកយកមកលើកឡើងមកនៅនិយាយនៅទីនេះខ្ញុំចង់ប្រាប់ថាមន្ត្រីប៉ូលីសឈ្មោះសុនពិសាលនេះកាលនឹងអគិភ័យក៏ធ្លាប់បង្កបញ្ហាមួយសារដែរកើតរឿងរ៉ាវធ្វើបាបគេមិនសារដែរហើយបើតាមប្រភពដែលយើងទទួលបានក្រៅផ្លូវការហ្នឹងគឺដើរធ្វើស៊ីគេតែអញ្ចឹងធ្វើបាបគេច្រើនណាស់
ក៏ប៉ុន្តែហេតុអីបងខ្ញុំឆ្ងល់សុំទោសមិនមែនចោទប្រកាន់ទេតែគ្រាន់តែជាចងល់ថាមន្ត្រីប៉ូលីសសុនពិសាលដែលសម្បូរទៅដោយរឿងអាស្រូវនេះអង្ការមានរឿងជាមន្ត្រីទេតើដល់ពេលមានរឿងទៅកន្លែងបុគ្គលិកស្គាល់គ្នាទៅបិឈរជើងនៅកន្លែងបុគ្គលិកស្គាល់គ្នាខ្លាយទៅជាអនុផ្នែកឡើងតួនាទីឡើងស័ក្តិតែម្ដងបាទអាពីលម្ដងស័កតូចទៀតពីលលើកទី2ឡើងស័កបដោយតែឥឡូវយើងបិទស្លេះរឿងហ្នឹងទៅតឡាការគេយកដាក់គុកហើយហើយមានបងប្អូនខ្លះគាត់មិនពេញចិត្តខ្ញុំគាត់ឌៀមដាមគាត់ឌៀមដាមថាម៉េចហើយលោកផៃវណ្ណៈសុនពិសាលហ្នឹងវាយរះអញ្ចឹងលោកផែងម្នាក់ឯងឲ្យទូរស័ព្ទប្រមាណគ្រឿងលុយប្រមាណអានេះភាសាអ្នកឌៀមដានហើយពួកភាសាអ្នកអង្គុយចាំថាខ្ញុំបានបកស្រាយហើយរឿងវាមានហេតុវាមានផលឥឡូវខ្ញុំនិយាយបន្ថែមតិចទៀតទៅចុះសម្រាប់សុនពិសាលខ្ញុំមានរង្វាន់រួចហើយរង្វាន់ដែលខ្ញុំត្រូវឲ្យគឺខ្នោះដៃខ្នោះអាជ្រះចាប់នឹងមួយហើយមួយទៀតខ្ញុំឲ្យភូមិមកគ្រឹះដល់ធំស្កឹមស្កៃនៅព្រៃសអានឹងរង្វាន់របស់សុនវិសាលចំពោះរង្វាន់មន្ត្រីនគរបាលនៅប៉ុស្តិ៍ទូទៅព្រៃមួយដែលខ្ញុំឲ្យថ្ងៃមុននោះខ្ញុំអាណិតគាត់ខ្ញុំឃើញគាត់ក្រខ្ញុំមិនមែនទៅការពារលើកទឹកចិត្តជនល្មើសទេគាត់ប្រព្រឹត្តហិង្សាគាត់ប្រព្រឹត្តអីខុសគេមានច្បាប់គេមានអង្គភាពគេធ្វើការដាក់វិន័យអីដាក់ទៅខ្ញុំបញ្យល់ឲ្យតែបងប្អូនយើងហេតុតែថាមិនចូលចិត្តគឺថាយើងធ្វើអីក៏ទៅដែរធ្វើអីក៏ទៅដែរខ្ញុំអត់មានការពារទៅការពារមន្ត្រីនគរបាលប៉ុស្តិ៍ទលេប៉ុស្តិ៍អដែងទូស្វាយព្រៃដែលប្រើហិង្សាទះកម្លាំងនារីនោះទេខ្ញុំអត់គ្រប់ត្រទេខ្ញុំនិយាយហើយនិយាយទៀតថាអត់គ្រប់ត្រទេតែអ្វីដែលខ្ញុំឲ្យរង្វាន់ឲ្យរំណោះឲ្យអំណោយមិនមែនឲ្យរង្វាន់ទេឲ្យរំណោយគាត់គឺឲ្យដោយសារតែគាត់ក្រីក្រហើយគាត់ធ្លាក់ទូរស័ព្ទបែកគាត់ស្ដាយហើយត្រូវមេដកបិឈរជើងទៅទៀតការដកបិឈរជើងគាត់អ្នកជាប៉ូលីសក្រម្នាក់តែគាត់ពិបាកអីខ្លះកូនគាត់ពិបាកទៅអត់មានណាជូនទៅរៀនប្រពន្ធគាត់អត់មានណាជូនទៅផ្សារអីអញ្ចឹងគាត់ត្រូវជិះម៉ូតូឌុបគាត់ត្រូវចាយលុយគាត់ជិះតុកតុកជូនកូនទៅសាលាគាត់អស់លុយអញ្ចឹងសួរថាប្តីជាមន្ត្រីប៉ូលីសក្រីក្រហើយខុសត្រូវជាប់វិន័យត្រូវជាប់ផ្អាកការងារទៀតសួរថាមានលុយមានសេដ្ឋកិច្ចអីគ្រួសារផ្គត់ផ្គង់គាត់អញ្ចឹងខ្ញុំជួយអ្នកអត់នឹងវាខុសដែរពួកអត់នឹងខុសដែរខ្ញុំចង់ប្រាប់បងប្អូនចេះអ្នកទោះចោលប្លន់ចោលលួចអក្រកជនប៉ុណ្ណាក៏ដោយក៏គេឲ្យរង្វាន់ដែរគេឲ្យអំណោយដែរនៅមិនសុំទោសមិនមែនរង្វាន់ទេអំណោយពីព្រោះកិច្ចការងារមនុស្សធម៌គេអត់កំណត់ទៅលើមុខសញ្ញាទេអញ្ចឹងខ្ញុំសូមសង្ខេបខ្លីប៉ុណ្ណឹងប្រាប់ថាកុំយកចិត្តទុកដាក់រឿងផ្ដាល់អំណោយតិចតួចឲ្យទៅមន្ត្រីប៉ូលីសក្រីក្រហើយបើនិយាយពីកំហុសគាត់ខុសរួចទៅហើយគេបិឈរជើងរួចហើយមេបិឈរជើងរួចហើយតែបើនិយាយអំពីនារីនោះបានអស់ស្ទះស្ត្រីមន្ត្រីបុគ្គលិកធ្វើការនៅធនាគារអេសេលីដាសាខាអូឡាំពិកហ៎ប្រឆាំងនឹងរាជការផងល្មើសច្បាប់ចរាចរណ៍ផងជេរសមត្ថកិច្ចផងណា
ហើយធ្វើឲ្យបែកទូរស័ព្ទបោះសមត្ថកិច្ចផងកំហុសគាត់មានច្រើនណាបានធម្មតាប៉ូលីសណានៅសុកសុកគេទះកំភ្លៀងទេតលតាយើងនឹងធ្វើឲ្យគេខឹងដែរគេទ្រាំបានគេក៏មានបេះដូងដែរគេក៏មានបេះដូងដែរតែការខុសរបស់គាត់ទប់មិនបានហ្នឹងឯងធ្វើឲ្យគាត់មានកំហុសហើយកំហុសនេះហិង្សានេះគឺខ្ញុំអត់គ្រប់គ្រងទេណាខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតថាខ្ញុំអត់គ្រប់គ្រងទេអញ្ចឹងទេខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាមានចិត្តទូលាយទទួលយកអ្វីដែលត្រឹមត្រូវអ្វីដែលមិនត្រឹមត្រូវកុំទទួលយកហើយនារីនោះបងប្អូនដឹងទេគាត់កលិចកលិចគាត់ភូតកុហកគាត់ទៅសម្ភាសជាមួយនឹងបណ្ដាញព័ត៌មានផ្សេងផ្សេងថាគាត់គ្រូពេទ្យតាមការពិតគ្រូពេទ្យនឹងគាត់ភាសាគាត់ភូតទេគាត់ធ្វើការនៅធនាគារគាត់ធ្វើការនៅធនាគារសាខាអេសេលីដានៅអូឡ িম ពិកគាត់មិនមែនគ្រូពេទ្យទេចឹងឥឡូវស្លេះចូលមកដល់រឿងថ្មីមួយដែរខ្ញុំឥឡូវនេះដូចជាល្បីដល់ហើយបាទអត់ទទួលយកអត់ចោះអឺបងអូនអត់ទទួលយកអត់ចោះណាខ្ញុំអត់គ្រប់គ្រងអំពើហឹង្សានៅតែមិនយល់ដូចខ្ញុំបញ្យល់ពួកនេះបញ្យល់ចាក់ទឹកលើក្បាលទាអញ្ចឹងយល់ទេថាការងារស្អីទៅការងារមនុស្សធម៌បញ្យល់ឯងរាល់គ្នានឹងដូចចាក់ទឹកលើក្បាលទាអញ្ចឹងការងារមនុស្សធម៌គឺគេសំដៅទៅលើមនុស្សគ្រប់មុខសញ្ញាទាំងអស់រាល់ថ្ងៃខ្វាក់ភ្នែកឯងមានបើកភ្នែកមើលទេនឹងប៉ាមពន្ធនាគារដែលគេអង្គការសមាគមអីគេបង្កើតដើម្បីជួយអ្នកទោសជួយអីនៅក្នុងពន្ធនាគារយើងសួរថាអង្គការហ្នឹងគាត់ទៅការពារទង្វើអានេះចោលទេអំណោយជនក្រីក្រគេយកទៅចែកមិនមែនជារង្វាន់ទេអើខ្ញុំបញ្យល់មិនឲ្យពួកអស់លោកឯងនឹងវាស្ដាប់ទៅវាចូលតិចណាអង្គការរាល់ថ្ងៃនោះគេធ្វើការនោះជួយមើលថែទាំអ្នកទោសនោះថែទាំជនល្មើសនៅក្នុងគុកនោះសួរថាអង្គការនឹងវាលើកនេះទេអើបើឯងអាចចេញទៅឯងកុំស្ដាប់អញប្លុកឯងចោលទៅអេប្លុកអាមួយនេះចោលសិនអីនេះអាប្រុសម៉ៅស្អីកំហូចណាអាវាឈ្មោះវាសត្វតែកំពូលខូចអីហ្នឹងអញ្ចឹងបើវាមិនចូលមកត្រូវមួយគេហ្នឹងអត់ចាំនិយាយចាប់ចាំប្លុកវាចោលមានអោយឯងមកមើលអញនិយាយទេណាអាប្រុសម៉ៅកំពូលថោកនៅអាស៊ីនេះមកអាចឈាមថោកឯងនេះអញមិនអោយឯងនិយាយមួយអញទេតម្លៃឯងមិនត្រូវមកអង្គុយស្ដាប់អញនិយាយទេចាំបន្តិចទៀតនិយាយចប់ចាំប្លុកវាចោលនិយាយតការងារទៀតអញ្ចឹងរឿងឯងគ្រប់គ្រងឬមិនគ្រប់គ្រងរឿងរបស់ឯងអត់ឈឺក្បាលទេតែយើងធ្វើតាបុណ្យធ្វើតាទានធ្វើតាអំពើល្អទេតែចង់ប្រាប់អង្គការដែលគេទៅជួយរាល់ថ្ងៃនោះសួរថាតើអង្គការនោះចំណាយលុយរាប់លានទៅជួយចៅទៅវាលើកទឹកចិត្តចៅឲ្យប្រព្រឹត្តបទល្មើសទេ
អត់ចេះវិភាគអត់ចេះវែកញែកអត់មានស្ដាប់ហេតុផលទេចេញមកតប៉ែមកឥឡូវអូខេបំភ្លេចពួកអស់នឹងចោលព្រោះយើងអត់ត្រូវការនិយាយឲ្យពួកអស់នឹងស្ដាប់ទេព្រោះវាគ្មានខួរក្បាលគាត់ដោយ account ឈ្មោះវាក៏វាដាក់ឈ្មោះពីលហើយណាអញ្ចឹងសូមស្លេះបន្តនិយាយរឿងថ្មីរឿងថ្មីនឹងខ្ញុំឃើញជនជាតិប៉ាគីស្ថានម្នាក់ឈ្មោះស្អីទេអានីខាន់មិនទេគាត់មានតំណោះជាមួយមិត្តប្រុសគាត់រហូតដល់គេប្រើហិង្សាគាត់ប្តឹងទៅប៉ូលីសប៉ុស្តិ៍ហើយហើយគាត់ផ្ដល់ព័ត៌មានមកខ្ញុំឲ្យជួយផ្សាយក្រៃរយុទ្ធធរឲ្យគាត់បានដែរតែគាត់ថាម្នាក់ហ្នឹងមិត្តប្រុសគាត់ហ្នឹងចេញជនជាតិជប៉ុនចេញទៅជប៉ុនហើយហើយខ្ញុំថាខ្ញុំមិនដឹងទៅជួយម៉េចខ្ញុំថាខ្ញុំប្រាប់គាត់ហើយខ្ញុំថាខ្ញុំគ្រាន់តែជាអ្នកលេង Facebook ធម្មតាបានតែមកផ្សាយគាត់ថាហ្នឹងគាត់ចង់ឲ្យផ្សាយហ្នឹងគាត់ផ្សាយទៅគេលោកអាចជួយគាត់បានឥឡូវតាមសំណពរយើងផ្សាយឲ្យទៅអញ្ចឹងគេធ្វើបានមិនបានអីអាហ្នឹងរឿងនេះប៉ុន្តែការងារប៉ូលីសរឿងហិង្សាអញ្ចឹងគេធ្វើការហើយមិនមែនអត់ធ្វើការទេប៉ុន្តែឥឡូវចំពោះមុខឲ្យមួយហ្នឹងវាទៅជនបង្កហ្នឹងវាគេចទៅជប៉ុនបាត់ហ្នឹងទៅជប៉ុនបាត់ហើយអេវាលោយត្រង់ជនបរទេសវាមកស្គាល់លេខទូរស័ព្ទខ្ញុំដែរនេះទៅស្គាល់អានឹង Facebook ខ្ញុំដែរនេះហើយជិះមានអ្នកណែខ្មែរយើងអ្នកណាណែនាំហើយតាមខ្ញុំស្មាននោះអូខេឥឡូវបន្តរឿងថ្មីមួយទៀតរឿងមិនមែនរឿងថ្មីទេរឿងចាស់ក៏ប៉ុន្តែរឿងចាស់ក៏ដូចថ្មីរឿងថ្មីក៏ដូចចាស់រឿងវិញចេះរឿងរាវវាមានរឿងរបស់វាបងប្អូនជាប្រហែលជាភ្លេចអីឆ្នាំ2010បានឈោបោកប្រជាពលរដ្ឋជិត20នាក់នោះថាចូលធ្វើប៉លីសថាចូលធ្វើប៉លីសហើយចូលអត់បានទេយកលុយគេអស់ម្នាក់ប្រមាណ1000នោះអញ្ចឹងរហូតដល់លោកក៏រងគ្រោះដែរគេប្តឹងឥឡូវតុលាការចេញដីកាចាប់ប៉ូលីសឈ្មោះហែមចរិយាលោកសាក់5ហែមចរិយាហើយប៉ុន្តែរហូតមកដល់ថ្ងៃនេះមួយឆ្នាំហើយមួយឆ្នាំជាងហើយគឺប៉ូលីសមិនទាន់ចាប់ខ្លួនហែមជនល្មើសហែមចរិយាបានទេហែមចរិយាហ្នឹងគឺជាប៉ូលីសសាក់5ឥឡូវនេះដោយសារតែប៉ូលីសចាប់មិនបានហ្នឹងហើយធ្វើឲ្យជនល្មើសហែមប៉ូលីសសាក់5ហែមចរិយានេះគាត់មានឱកាសមកគម្រាមជនរងគ្រោះគម្រាមជនរងគ្រោះសាហាវគម្រាមជនរងគ្រោះឥឡូវនេះគឺឆាតទៅជនរងគ្រោះគម្រាមជនរងគ្រោះខ្លាំងខ្លាំងហ្មងជនរងគ្រោះគ្នាអស់លុយហើយអត់ទាន់ទទួលបានយុត្តិធម៌ហើយត្រូវជនល្មើសដែលជាប៉ូលីសសាក់5ហែមចរិយានេះគម្រាមថែមទៀតឥឡូវបងប្អូនស្ដាប់ស្ដាប់សំឡេងអាយលេងធម្មញ៉ាចង់ចូលហើយនេះដល់ហើយអញកង់និយាយថា
ញអត់ខ្វល់ទេណាអញចង់តែមួយស្មៅហើយអាក្មេងទំនោះព្រោះម៉ែណាបានជួបឯណាឯតនខោអញអញចិត្តកោឲ្យចោលឲ្យចាំពីអញនិយាយអញចាំពីអញច្បាស់សត្វកាត់កនេះសំឡេងហែមហែមចក្រយាជាបលិស័ក5គម្រាមទៅជន់រងគ្រោះបងហើយនឹងគឺជាប់មុនគេតែដឹងព្រួយម៉ែបងហើយអញអរគុណច្រើនដែលជិះរកខុសបែបនេះបោកគេហើយថាគេថោកទៀតថោកណាស់អាចគេអ្នកចក្រយាបោកហើយអារហុងព្រួយម៉ែថោកហើយមិនមើលវាអាចទៅណាយហើយមកទៀតដល់ថ្ងៃហ្នឹងហើយជួបអញទៅណាយមកទៅណាតែដឹងអូជួបកន្លែងណាងប់កន្លែងហ្នឹងតែខ្លួនវាហ្នឹងអាស័ក5មួយហ្នឹងអាហែមចក្រយាហ្នឹងវាកំពុងតែរត់គេចខ្លួនទីផៃវណ្ណផ្សាយមកតាមធ្វើផៃវណ្ណដែរទៅអញពុះចិត្តអត់គេបាញ់អញចោលអញចិត្តអត់គេកាត់កោអញអញដល់អត់គេឈឺម៉ៃវិញដែរហ្នឹងអីអត់ស្គាល់ច្បាស់ហើយអាមិនទំនោះអើបើគេស្គាល់អីច្បាស់ហ្នឹងគេអាចបោកទៅអីអាក្ដោគេនិយាយមកអាប៉ូលីសពៀលគេអត់ស្គាល់មិនអោយឲ្យបោកបានគេមកអាឈាមថោកអីស្មាតតែអញអត់មានផុសតើអត់មានអីហើយទឹកដឹងហើយបងអពុជទឹកដឹងឡើងទៅដល់ស្អែកទៅណាហើយព្រីនឹងបុកគ្រប់មុនរវាញ់បើគេរវាញ់បានឯណាថ្ងៃហ្នឹងតែពួកឲ្យចូលដូចគ្នាទេអើវាកំពុងរត់គេចខ្លួនគេថាបើគេចាប់វាបានថ្ងៃណាវាយកអរិញ្ញជនរងគ្រោះមកដាក់គុកដែរអានេះប្រហើននេះប្រហើនដល់ហើយមិនសួរណាសុំបីតកូនមីឯងណាខ្លាញ់ខ្លួនបៃដែរជាម៉េចអូគេអួតរឿងធ្លាប់បៃបៃណាឯងសុំដឹងឯងប្រយ័ត្នតៃហោងឯងអូសិតប្រយ័ត្នតៃហោងហើយមិនសួរណាសុំបីតកូនមីឯងណាខ្លាញ់ខ្លួនបៃដែរជាម៉េចសម្បត្តិធំឯងណាឯងសុំដឹងឯងប្រយ័ត្នតៃហោងឯងបើតើម៉ែឯងកូនខ្ញុំណាអាយអត់ទេប្រមាណដល់ម៉ែឡាខ្ញុំបាញ់បានហើយចាំមកអាប់បើគេដឹងទឹកលុយឯងអញ្ចឹងនេះជាសម្ដីអាឈាមថោកតំណាពួកតម្លៃពួកឯងមិនតំហែមចក្រយាបលិសស័ក5នៅតោវេះដែលវាបោកប្រជាជននៅខេត្តកំពង់ចាមនឹងផ្អើលពួកឯងទៀតកំពុងគេមកលៀងបោកឲ្យគេចូលក្របខណ្ឌបលិសតាមការពិតបោកយកតែលុយគេហើយអត់មានឲ្យគេចូលបានទេបែថោកថោកតែទៅទេអញដែរមកទៀតណាខំពឹងរវាញ់ទៅណាអញជួបឯណាថ្ងៃហ្នឹងអញអស់ក្បាលបងហើយឯងអស់គ្នាទៅមកពួកឯងជាអ្នកយកលុយមកសុំបងចូលអូសឹកយកលុយសុំបងវាចូលទៀតខ្ញុំយ៉ាងណាក៏ដោយអត់បានការងារណាពួកឯងបើខិតបង្ខំផ្លូវចិត្តអញមិនអញថាអូគេបង្ខំផ្លូវចិត្តទៀតនិយាយមកអាឈាមថោកមកពួកអាចុយមកនេះអញទីទៀតលាំងឲ្យគេស្ដាប់សិនអញដែរមកទៀតខំពឹងរវាញ់ទៅណាអញជួបឯណាថ្ងៃហ្នឹងអញអស់ក្បាលបងហើយឯងអស់គ្នាទៅមកពួកឯងជាអ្នកយកលុយមកសុំបងចូលណាពួកឯងខំព្យាយាមយ៉ាងណាក៏ដោយអត់បានការងារណាពួកឯងបើខិតបើខំផ្លូវចិត្តអញមិនអញមិនថាទៅអស់ហើយស្មាត់មានផោះតាំងហ៎ដូចមកពួកអាចុយមកនេះហើយស្មាត់តាសម្លេងឯហ្នឹងឲ្យអើយស្ដាប់ឯស្មាតាឯនឹងទៅសុកណាអត់ទៅមកឯស្មើមើលបើគ្មានណាធ្វើតែចាំទុកជីវិតអញ
អញពងបំផុតឆ្ងាយពួកគេហើយអាក្មេងជំនួសបាទនេះគឺជាសំឡេងលោកប៉ូលីសស័ក5ហែមចរិយានៅអន្តោប្រវេសន៍ណាដែលឆាតទៅគម្រាមជនរងគ្រោះយកលុយគេបោកប្រាស់គេហើយគម្រាមទៀតអាឈាមថោកនេះធ្វើឲ្យខូចឈ្មោះដល់ប៉ូលីសដតីហើយនៅប្រហើនណាឯងប្រហើនគេមកអាប្រហើនអញ្ចឹងបានប្រជាជនខ្ញុំប្រាប់ហើយថាកំភៃឥឡូវចង់ឡើងមកប្តឹងដល់ឡដែងឡើងដល់មកប្តឹងដល់អគ្គអន្តោប្រវេសន៍ហើយមកមកខ្ញុំជូនទៅហើយចាំមើលអាស័ក5ហ្នឹងហ៊ានអត់ក្បាលមកទេព្រោះដោយការចាប់ខ្លួនមានណាដើរបោកគេអាហ្នឹងវាថោកទៀតបើវាល្អត្រឹមត្រូវមិនមែនគេបោកស័កវាមិនមែនគេដេញវាចោលប៉ូលីសទេណាឥឡូវមានដីកាចាប់ខ្លួនណាហែមចរិយាមានដីកាចាប់ខ្លួនអញ្ចឹងសំណូមពរជនរងគ្រោះបានសំណូមពរមកខ្ញុំសំណូមពរឲ្យសមត្ថកិច្ចជំនាញពាក់ព័ន្ធមេត្តាបង្កើនសមត្ថភាពបង្កើនកិច្ចខិតខំប្រឹងប្រែងតាមចាប់ហែមចរិយាយកមកដាក់គុកឲ្យបានកុំគិតថាមនុស្សចេតនាឃើញឪពាក់កាយ3កាយ4ឲ្យខ្លាចរឿងឪដោយឡែកកូនប្រព្រឹត្តបលល្មើសរឿងដោយឡែកអត់ពាក់ព័ន្ធជាមួយឪទេហើយកុំខ្លាចអតិពលឪឪនឹងខ្ញុំស្គាល់ដែរគាត់ធំត្រូវទេគាត់មិនកាងកូនទេតែឥឡូវកូននឹងវារត់វាគេចអញ្ចឹងទេសំណូមពរឲ្យប៉ូលីសគ្រប់ជំនាញទាំងកងរាជវត្តហាត់អីហ្នឹងដែលមានភារកិច្ចមានតួនាទីខាងតាមចាប់ជនល្មើសហ្នឹងគឺតាមចាប់ហែមចរិយាហ្នឹងយកមកផ្ដន់ទៀតទោះអានេះប្រហើនឹងបោកគេហើយគេប្តឹងចាប់គេប្តឹងរត់ចោលស្រុកប៉ុណ្ណឹងហើយនៅហ៊ានមានឱកាសឆាតមកគម្រាមគេទៀតគម្រាមជនរងគ្រោះទៀតហើយយកសារសំឡេងនឹងធ្វើជាផុសតាងដាក់ទៅឲ្យតុលាការដាក់វាទៀតមិនត្រូវខ្លាចទេអាប៉ូលីសពៀលធ្វើឲ្យខូចដល់ស្ថាប័នហើយនៅអរិញពៀលទៀតខ្ញុំអត់ដែលត្រឡប់រត់ការចូលធ្វើប៉ូលីសចឹងទេអត់ត្រឡប់រត់ការទេអ្នកណាមកពឹងខ្ញុំរឿងអស់ចឹងអត់ទេតែកូនខ្លួនឯងបកកើតមកនៅចូលផងខ្ញុំនិយាយអស់ទៅខ្ញុំកន្លងមកចូលធ្វើប៉ូលីសដោយសារកលៈទេសៈស្រុកទេសទេស្រុកទេសទេចឹងទេសូមឲ្យតាមចាប់ហែមចក្រយាឲ្យបានអណិតលោកលោកចៅអធិការលោកនៅកាចេះលោកនៅកំពង់ចាមរងគ្រោះទៅធនីប្រជាជនលើប្រជាជនប្តឹងលោកពេញទឹកពេញដីហើយយើងនឹងពិបាកអាគេមិនស្រេចយើងមិនធ្វើតែធម្មតាជួនកាលធ្វើតែក៏ធ្វើពិបាកដោយសារអីមនុស្សវារត់យើងវាតាមរកវាមិនងាយស្រួលទេគេរត់យើងតាមរកឥឡូវអារឿងក្តៅដែលរត់ខែកតាមរកហ្នឹងមិនតាន់ឃើញហ្នឹងវានៅមួយទៀតករណីឈានពិសិដ្ឋប៉ូលីសដែលគេហៅថាជួបស្លាប់ហ៎នៃរងប៉ោះប៉ោយប៉ែតដែលប៉ុនប៉ងធ្វើមនុស្សឃាតបាញ់សម្លាប់គេនោះឥឡូវរត់គេចខ្លួននោះនឹងគេចដល់ណាថ្ងៃមុនទេមកខ្ញុំម្ដង
ឲ្យខ្ញុំជួយមេធាវីការពារខ្លួនឯងទៅខ្ញុំការពារតែអ្នករងគ្រោះការពារតែជនសូត្រង់ទេហើយឯងអ្នកដើរបាញ់គេអ្នកលេងអ្នកដើរកាប់ចាក់ណាក៏មកទេរកខ្ញុំរឿងខុសក៏មករកខ្ញុំក៏មករកខ្ញុំអញ្ចឹងទេសូមឲ្យប៉ូលីសពន្លឿនតាមរកណាចាប់ពួកហ្នឹងឈានពិសិដ្ឋអតីតអនុប៉ោះប៉ោយប៉ែតហើយនឹងហែមចរិយាសត្វនៅអក្យន្តោវេសទាំងពីរហ្នឹងអត់តន់ចាប់បានទេអញ្ចឹងខំខិតខំយ៉ាងណាតាមរកឲ្យឃើញដើម្បីយកមកឲ្យទទួលខុសត្រូវចំពោះមុខច្បាប់និងទទួលខុសត្រូវចំពោះជនរងគ្រោះរយុទ្ធធរជនរងគ្រោះផងអេឃើញស្ដាប់គេសាហាវណែអញ្ជីឈ្មោះប៉ូលីសប្រហែល6 10នាក់មួយ10នាក់ហើយមានបានចូលណាចេញទៅបាត ចឹងបានថ្ងៃនេះជួបរឿងប៉ូលីសច្រើនដែលមានបញ្ហាដែលទាមទារឲ្យអង្គភាពហ្នឹងគួររឹតបន្តឹងវិន័យគួររឹតបន្តឹងវិន័យកុំឲ្យខូចដល់ប៉ូលីសគេដែលសំត្រូវហើយមិញមុននេះខ្ញុំបានផុសវីដេអូមួយខ្ញុំបានបំបង្ការយូរឲ្យខ្ញុំធ្វើម៉េចខ្ញុំគ្រាន់តែលេង Facebook ដូចបងប្អូនដែរហ្នឹងណាមកចង់ថាឲ្យខ្ញុំមកខ្ញុំធ្វើម៉េចខ្ញុំបានតែមិននិយាយព័ត៌មានឲ្យបងប្អូនទេរំលឹករឿងរ៉ាវឲ្យបងប្អូនទេវាមិនស្រួលដូចគេធ្វើទេអាមួយរត និយាយតានិយាយមិនក៏បានដែរយើងខ្ញុំឃើញចំណុចអសកម្មខ្ញុំតិទៀនខ្ញុំរិះគន់ដើម្បីឲ្យគេធ្វើខ្ញុំអត់មានសិទ្ធិទៅបញ្ជាគេទេណាបងប្អូនអ្នកលេង Facebook ណាមានសិទ្ធិបញ្ជាគេហើយមានសិទ្ធិអីធំធេងខ្លាំងណាស់ទៅទៅខ្ញុំអត់មានសិទ្ធិទេខ្ញុំមានសិទ្ធិតែផ្សាយសុនវិសាលហ្នឹងគេយកទៅដាក់គុកហើយជាប់ព្រៃសហើយបើថាសុនវិសាលហ្នឹងជាប់គុកឬមិនជាប់គុកបងប្អូនទៅដេកក្នុងគុកជាមួយទៅខ្ញុំចេញលុយបាយឲ្យស៊ីពីព្រោះស្រុកខ្មែរយើងហ្នឹងណាលេង Facebook យើងហ្នឹងវាពិបាកវាមានអាក្រុមសំតប៉ែអាក្រុមសំតប៉ែហ្នឹងគេមិនចាប់ថាគេមិនធ្វើដល់តែពេលគេចាប់វាថាងចាប់តែអល់អមើជាប់ទ្វារមុខចេញទ្វារក្រោយណាដល់អញ្ចឹងខ្ញុំថាដើម្បីរួចហើយអ្នកខ្លះសួរខ្ញុំរហូតដល់ប៉ណ្ណេះទៀតតាំងច្បាស់អត់បងគេយកដាក់គុកមែនអត់បងដល់អញ្ចឹងខ្ញុំថា
ចង់ដឹងថាមនុស្សនឹងនៅក្នុងគុកឬអត់ឯងទៅដេកគុកជាមួយទៅខ្ញុំចេញលុយឲ្យបាយខ្ញុំចេញបាយឲ្យណាអាអ្នកដែលគ្នាជាប់គុកហើយនៅសួរថាជាប់ពិតអត់នោះចង់ដឹងថាពិតមិនពិតនាំគ្នាទៅដេកគុកជាមួយទៅខ្ញុំចេញលុយបាយឲ្យហ្នឹងហើយគេចាប់ដាក់គុកហើយគេចាប់ដាក់គុកហើយណាប៉ូលីសដែលវាយប្រជាជនឈ្មោះសុនពិសាលហ្នឹងគេចាប់ដាក់គុកហើយឥឡូវនេះជាប់នៅពន្ធនាគារព្រៃសរហើយបងប្អូនណាមិនជឿមិនចង់ដឹងថាអរិញសុនពិសាលហ្នឹងជាប់គុកឬមិនជាប់ស្អែកទូរស័ព្ទមកខ្ញុំខ្ញុំដឹកយកទៅជាមួយហើយខ្ញុំសុំមេគុកឲ្យយើងនឹងនៅដេកនៅក្នុងជាមួយវាតមើលតអត់ដេកទៅដេកក្នុងគុកជាមួយគ្នាទៅខ្ញុំចេញបាយអាស៊ីវាមិនដែលមានទេបើថាជាប់ហើយគេធានានៅក្រៅឃុំមានតែបើថាចូលទ្វារមុខចេញទ្វារក្រោយនោះវាអត់មានអានឹងភាសាពួកអាបំពុលខ្ញុំធ្វើការខ្ញុំធ្លាប់ខ្ញុំដឹងជួនកាលគេយកទៅដាក់គុកជាប់បានមួយអាទិត្យពីរអាទិត្យអីគេរត់ការអន្តរាគមអីគេដោះលែងវិញឯហ្នឹងខ្ញុំជឿតែបើថាដាក់ទៅចូលទ្វារមុខចេញទ្វារក្រោយភ្លាមភ្លាមនោះវាអត់មានទេវាអត់មានទេហើយបើនៅតែបានបញ្ចេញមតិអត់ប្រយោជន៍ចង់បានតាមអារម្មណ៍ខ្លួនចង់បានហ្នឹងมันអាចកែសង្គមនេះបានទេអ្វីៗក៏ដោយគេទៅតាមម្ដងតិចម្ដងតិចម្ដងតិចខ្ញុំអត់និយាយតាមអារម្មណ៍ពួកលោកឯងទេខែខ្ញុំក៏មិនឆ្លើយឆ្លងជាមួយអស់លោកឯងដែរខ្ញុំនិយាយអ្វីដែលមានប្រយោជន៍សម្រាប់មនុស្សទូទៅទេខ្ញុំអត់មាននិយាយសម្រាប់អាដេញមនុស្សមួយចំនួនអង្គុយចាំតែអាបើមិនទុកចិត្តមិនទុកចិត្តសង្គមមិនដឹងធ្វើម៉េចឲ្យគាត់ទៅធ្វើអីធ្វើទៅឲ្យទៅរស់ម៉េចរស់ទៅឲ្យកុំឆ្ងល់ឲ្យមកសួរខ្ញុំខ្ញុំនិយាយបានតែរឿងអ្វីកើតឡើងហើយរឿងខ្លះយើងមើលឃើញទៅថាអត់ធ្វើយើងត្រូវរំលឹកឲ្យគេធ្វើណាដូចករណីស្អីហែមចរិយាអញ្ចឹងប៉ូលីសស័ក5ហ្នឹងប៉ូលីសស័ក5ប៉ូលីសស័ក4សិតតែមានឯកការចាប់ខ្លួនប៉ុន្តែអត់ទាន់ចាប់ទេឥឡូវនេះមិនថាមិនទាន់ចាប់ទេចាប់អត់ទាន់បានចាប់អត់ទាន់បានឥឡូវនេះយើងលើករឿងហ្នឹងយកមកនិយាយក្រែងលោអាចគេឮទៅគេហៅថាឥឡូវសុកឥឡូវយើងបងប្អូនយើងដឹងហើយមិនបាច់ខ្ញុំនិយាយទេគេថាតតចាក់គូតបានសុស្ទាណាតតចាក់គូតបានសុស្ទាតែបើយើងមិនចាក់ទេនៅធ្វើមិនដឹងធ្វើមិនលឺអញ្ចឹងអញ្ចឹងត្រឡប់យើងឥឡូវវាស្រួលម្យ៉ាងដែរមាន Facebook មាន Facebook ហ្នឹងតិចទៀនទៅអាខ្លះក៏ដល់ស្នាក់ជាបញ្ចោឲ្យខ្លះអញ្ចឹងទៅបាននាំគ្នាធ្វើបាននាំគ្នាកែតែមិនអញ្ចឹងទេនៅត្រឹងនៅហ្នឹងត្រឹងនៅហ្នឹងហើយឥឡូវហ្នឹងរឿងមួយទៀតនោះខ្ញុំឃើញបងប្អូនយើងផុសពាក់ព័ន្ធនឹងករណីស្អីបើកឡានដេញបុកគេនោះនៅអសិកែវលើបងអូនប្រាប់មីប្រាប់ថាគេសង4000ហើយគាត់ទារ50000លើអត់តាន់ត្រូវគ្នាប៉ុន្តែគាត់ថាមើងងាយជីវិតកូនគាត់ប្អូនគាត់មិនខ្ញុំអត់តាន់ដឹងទេប៉ុន្តែគាត់ខ្ញុំប្រាប់ទៅខ្ញុំឆែកសូព័ត៌មានទៅប៉ូលីស
ខ្ញុំសួរប៉ូលីសប៉ូលីសគេថាជួបចរចាជំហានទី1ហើយនៅមានជំហានច្រើនទៀតហើយចំពោះមុខមកដល់ម៉ោងនេះរូបភាពវីដេអូយើងមើលឃើញនឹងភ្នែកហើយតែអ្នកនោះបន្ទាប់ពីមានរឿងទៅរត់គេចខ្លួនប៉ូលីសចរាចរណ៍មួយដែលបុកគេហ្នឹងរត់គេចខ្លួនអញ្ចឹងមិនដឹងថាគាត់រត់ដល់ណាទេឥឡូវហ្នឹងប៉ូលីសខាត់បានតឡានប៉ូលីសខាត់បានតឡានដឹងស្អីទេនឹងសើរឺស្អីតែឆ្ងល់ពួកអាចុយម្នាយអស់នេះមិនមែនតាខ្ញុំមើលខ្ញុំ scroll មើលតិចមើលនេះអាស្អីចង់មានគ្នានេះចង់ជេរអាចុយម្នាយហ្នឹងហ្មងដឹងទៅសើរឺម៉ែឪឯងអីទៀតរឿងដដែលដដែលពួកអាចុយម្នាយអស់នេះមែនទេខ្ញុំមាត់អាក្រក់ចឹងហ៎ឯងចង់រៃលុយរៃលុយមួយម៉ែឯងទៅយកទៅឲ្យបងប្អូនឯងទៅអាចុយម្នាយអាយដឹងអញកាជិះចឹងរឿងប៉ូលីសនោះខ្ញុំសង្ឃឹមថានឹងដោះស្រាយគ្នាបានហើយមិនអាចយក4000នឹងទេមិនអាច4000ទេកូនអ្នកចំការអើយអញទៅចង់ធ្វើអីអញហងអូហងស្អីអានេះប្រុសហ្នឹងវាដាក់លោកស្រីប្រឡំហ្នឹងអញសុកចិត្តនៅពលរដ្ឋសាមញ្ញមានសេរីភាពជាងអញទៅធ្វើប៉ូលីសអីតើពួកហងឯហែងយល់គ្នាហ្នឹងតើខំលេង Facebook ស្រឡាញ់បនស័កហ្នឹងជឿអសមរាំងស៊ីអាកឹមសខាហ្នឹងចង់បានការងារធ្វើហ្នឹងមុខមាត់អញមិនចង់បានទេអរេពួកអាថោកមីថោកអស់មួយចំនួនហ្នឹងវាអញ្ចឹងបាទពួកវាចរិតវាទៅមិនដែលជួយសង្គមអីបានទេដល់អញ្ចឹងទៅពេលឃើញយើងនិយាយអញ្ចឹងទៅវាចូលមកបំផ្លាញអារម្មណ៍យើងបំផ្លាញអារម្មណ៍យើងអញ្ចឹងអាមនុស្សអញ្ចឹងយើងប្លុកវាចោលទៅកុំនិយាយជាមួយវាយើងបញ្យលឲ្យស្ដាប់ឲ្យមានហេតុផលវាអត់ស្ដាប់ទេពួកអស់នេះដូចចាក់ទឹកលើក្បាលទីអញ្ចឹងបានខ្ញុំច្រើនតែនិយាយថាបញ្យលពួកអាក្មេងពីលអស់មួយចំនួននៅលើ Facebook នេះមានតែ3ទេបើមិនខ្នងវថៅគលស័យណាមានតែប៉ុណ្្នឹងទេក្នុងវថៅគលស័យត្បូងចបអីចឹងទៅអាហ្នឹងឆាប់យល់បើមិនចឹងទេអត់ទេតើនិយាយប៉ុណ្្នឹងបានណាទុកឲ្យចាំតាមដានមើលបន្តទៀតរឿងប៉ូលីសចុងក្រោយប្រហែលថ្ងៃនេះវាមានប្រមាណអរេខ្ញុំនិយាយកាលណាខ្ញុំមើលខមមិនភាគច្រើនវាដាច់អារម្មណ៍ដោយសារថាពួកអាក្មេងពីលមួយចំនួនវាចូលមកឆាឆៅតាមរយៈខមមិនញ៉ៃញ៉ៃអញ្ចឹងណាវាធ្វើឲ្យខូចសាច់ការអ្វីដែលយើងនិយាយប្រយោជន៍សម្រាប់មនុស្សទូទៅវាមានបញ្ហាតែអត់អីទេទៀតខ្ញុំមើលហើយខ្ញុំបិទចោលហើយព្រោះខ្ញុំអត់ត្រូវការទេណាខ្ញុំអត់ត្រូវការទេព្រោះមនុស្សរាប់លានអ្នកដែលគេចូលមើលយើងបាទខ្ញុំតាំងពីបង្កើតផេកនេះមកនេះខ្ញុំតាំងបង្កើតមើលបង្កើតថ្ងៃ2ឥឡូវថ្ងៃនេះថ្ងៃ
ថ្ងៃ2ខែ5ឥឡូវថ្ងៃនេះថ្ងៃប៉ុន្មានថ្ងៃ27 27 27រឿងយោបាយមិនយោបាយសិទ្ធរបស់ខ្ញុំឯងមិនស្ដាប់ហើយទៅណាខ្ញុំអត់ត្រូវអាណាទេណាអត់មានធ្វើកញ្ចេះឯងទេអ្នកលេង Facebook នោះណាហើយអបគេចាប់ខ្ញុំដាក់គុកគ្មានពួកឯងនឹងមកយកបាយអញស៊ីទេអញនិយាយក្នុងក្របខណ្ឌតែអញនិយាយបានចង់កែលម្អសង្គមមិនមែនស៊ីឈ្នួលជាតាម Facebook ដោយពួកឯងទេណូចិត្តឲ្យត្រជាក់ត្រជាក់តែជាមួយមនុស្សត្រឹមត្រូវទេអាមនុស្សពៀលសំដីពៀលដាក់វាខ្ញុំច្រើនតែនិយាយថាភាសានិយាយទៅកាន់មនុស្សពៀលយើងប្រើភាសាពៀលភាសាជាមួយមនុស្សស្លូតត្រង់យើងប្រើមនុស្សស្លូតត្រង់ភាសាជាមួយកសិករយើងនិយាយភាសាកសិករភាសាកម្មករយើងនិយាយកម្មករយើងអត់មានអីមកផ្អែមល្ហែមជាមួយមនុស្សពៀលទេណាខ្ញុំលេង Facebook ខ្ញុំប្រើពឹសភាសាពឹសខ្ញុំអត់មានទៅនិយាយស្អីមកត្អូញត្អែអីអត់ធ្មត់អីឲ្យឯងវាយតតធាក់ទេណាថ្ងៃ26អេ26អី27ថ្ងៃ27ថ្ងៃ27 Facebook ខ្ញុំអឺ page ខ្ញុំនេះពួក page ពងនិយាយនេះតាមបង្កើតបានប្រហែល25ថ្ងៃដូចជាមានបងប្អូនយើងគ្រប់ត្រួតបានប្រហែល40000ជាងនេះ40000ជាងនេះហើយអ្នកមើលឡើង3លានអ្នកជាងច្រើនពួកខ្ញុំរាល់ថ្ងៃហ្នឹងបោះលុយចំណាយដើមទុនរាល់ពេលវេលាសម្រាប់បានហ្នឹងដើម្បីសង្គមដើម្បីជួយប្រចាំថ្ងៃមួយថ្ងៃអាខ្លះឥឡូវសម្បីប្តីពុនលេងនេះក៏តែប្រដឹងខ្ញុំដែរជាពាក់លុយជាពាក់កាក់ដីធ្លីមួយថ្ងៃមួយថ្ងៃចង់ផ្ទុះខួរអត់មានបានសម្រាប់ទេហើយអ្នកទេហ្នឹងក៏អត់មានយល់ទៀតអាម៉ោងមួយក៏ទេអាម៉ោងកណ្ដាលអាទិត្យក៏ទេទេរហូតឥឡូវមានអីស្រួលដែរយប់ឡើងបាត់ទូរស័ព្ទដែរបាត់ទូរស័ព្ទអត់ទទួលទេគាត់ទេមកទេរំខានអត់បានឲ្យយើងសម្រាក់សោះហើយហត់ណាស់ម្នាក់ឯងហត់ណាស់មិនស្រួលទេប៉ុណ្ណឹងចុះបើកមើលខមមិនពួកអាក្មេងពីលតិចដើម្បីប្លុកវាចោលមិនប្លុកទេបានវាចោលទុកឲ្យវាមើលយើងនិយាយហើយវាក៏មិនអត់បានណាអញ្ចឹងសុំទោសសុំស្លេះប៉ុណ្ណឹងពងហត់ផងអេអញមិនល្អទេអញហ៊ានធ្វើប្រឈមប៉ុណ្ណេះអញគ្មានទៅល្អទេស្អីអាកូនអ្នកចំការស្អីហ្នឹងសត្វតែអាខោនខ្លាំងៗណាអញប្លុកចោលបាត់ទេគ្មានឲ្យមើលមួយអញទេអញមិនឲ្យហែងហ្នឹងមកអើតក្បាលមើលអញទេសត្វតែអាខោនខ្លាំងៗហ្នឹងបើអាខោនពុតលេងមួយអញមកអាខោនខ្លាំងៗក៏មកនិយាយមួយអញโอเคអរគុណបងប្អូនអរគុណ